ជំរាបសួរពុកម៉ែបងប្អូនមកកាន់ Channel ស្រីនេនិទានរាត្រី ថ្ងៃនេះនាងខ្ញុំមានរឿងពេចមួយ និស្សិតនៅសាលាច្បាប់នៅបឹងត្របែកតោះបងប្អូនរីករាយសន្តាប់ឌិនជានិស្សិតរៀនផ្នែកច្បាប់នៅសាលាច្បាប់បឹងត្របែកតែឌិនគេមិនសូវចូលចិត្តផ្នែកច្បាប់គេ ដោយសារតែគ្រួសារបង្ខំទើបត្រូវរៀនផ្នែកនេះ គេចូលចិត្តផ្នែកទេសចរណ៍ព្រោះគេឮថាសម្បូរស្រីស្អាតស្អាតរៀនហេតុដូច្នេះហើយគេមិនសូវនៅសាលាខ្លួនឯងប៉ុន្មានទេ គេចេះតែទៅសាលាផ្សេងដូចជា UNU Norton ជាដើម វគ្គសិក្សាឆ្នាំថ្មីឌីនគិតទៅចូលឆ្នាំទី2ទៅហើយពេលនោះមានសិស្សប្រុសម្នាក់ទៅនឹងផ្លាស់ចូលមករៀនថ្នាក់ជាមួយគ្នា ម្នាក់នោះមុខមាត់ស្អាតបាតសង្ហាហើយជាកូនអ្នកមានទៀតនៅក្នុងថ្នាក់គេរៀនមិនពូកែឡើយនិយាយទៅមិនចៃអីទាល់តែសោះប្រឡងលើកណាក៏ឲ្យឌីនជួយដែរពួកគេក៏សេពគប់គ្នាជាសម្លាញ់គេម្នាក់នោះឈ្មោះហេងហេងមានសង្សារម្នាក់រៀនផ្នែកគណនេយ្យនៅវណ្ណដា ពួកគេតែងតែដើរលេងជាមួយគ្នាសឹងរៀងរាល់ងាកថ្ងៃមួយហេងក៏ទូរស័ព្ទហៅឌីនទៅដើរលេងព្រោះជាថ្ងៃអាទិត្យអាឡូឌីននៅណាទៅឧដុង្គអត់បានជាគ្នា ហើយពីណាទៅខ្លះអញសង្សារអញហើយហែងនឹងអឺទៅចោះអញមិនទៅធ្វើឆ្អឹងទៅតឹងកទេវៃលើកមុនម្ដងហើយដើរលេងអាចមកគោអីវាបលែងគ្នាឲ្យអញអង្គុយញាក់សាច់ម្នាក់ឯងមិនទៅទេយីអានេះនិយាយច្រើនម្លេះអាអញភ្លេចប្រាប់ថាមិត្តភក្តិសង្សារអញក៏គេទៅដែរម្នាក់នោះស្អាតណាស់វៃបើហែងមិនទៅក៏ហៃទៅអញហៅដាណាតូក៏បានមែនអឺអញទៅយូរណាស់មិនប្រាប់ទេអាតែតាហ៊ានបោកអញចាំមើលហែងអឺអឺកុំនិយាយច្រើនពេកស្លៀកពាក់ឲ្យហើយទៅកន្លះម៉ោងទៀតអញទៅយកឌីនក៏រៀបចំខ្លួនហើយអង្គុយរងចាំហេងយូរទៅយូរជាងមួយម៉ោងឃើញបានឡានហេងមកដល់ស៊ីផ្លេតែតតេតមិនដឹងឡានស្អីទេស៊ីផ្លេលឺចឹងតល់តែសួរហេងឌីនបើកទ្វារផ្ទះតាំងតាំងចេញមកត្រង់បែបខឹងគេបើកទ្វារឡានបណ្ដើស្តីអីហេងបណ្ដើកន្លះម៉ោងអីក៏យូរម្លេះអាអញចាំនិយាយបានប៉ុណ្ណេះងាកទៅខាងស្ដាំឃើញស្រីស្អាតម្នាក់នាងញញឹមញញឹមដាក់ឌីនឯឌីនវិញបានឃើញស្រីស្អាតបាត់មាត់ដូចគេចោកពេលនោះហេងក៏ណៃណា ស្រីឡាក់នេះឌីនមិត្តភក្តិរបស់បង ស្រីឡាក់លើកដៃប្រនំហើយនិយាយថាជំរាបសួរបង បាទជំរាបសួរបានស្រីស្អាតសំពាកធ្វើឯងសុភាពភ្លាមឌីនអង្គុយមើលមុខគេហើយញឹមញឹមឡើងស្រីឡាក់អៀនមួយសន្ទុះហេងក៏ចាប់ផ្ដើមចាំអនគេទាំងពីរនាក់មើលទៅដូចត្រូវដងត្រូវផ្លែរៀកគ្នាសម្បូរម៉ាណានិយាយតែមកផ្លែតសោះដល់ឧដុង្គបាត់ដូចគេក៏ហកពួកគេក៏ចូលឡាននៅតូបមួយហើយក៏មងអាហាររួចនាំគ្នាឡើងភ្នំលេងយ៉ាប់ម៉ងពួកនេះនៅដើរលេងឡើងភ្នំឧដុង្គទៀតពេលកំពុងដើរលេងមើលភ្នំឌីនគេដើរនៅពីក្រោយមើលរៀងស្រីឡាកនាងស្លៀកខោខុយបួយរឹបកំភួនជើងឲ្យឡើងស្រលួនសាច់សម៉ត់មុខម៉ាត់ដូចកូនកាត់ចិនពាក់អាវវាលកដៃពិតបែបនារីស៊ីកស៊ីសម័យថ្មីទ្រូធំមិនធំតូចល្មមម៉ាច់អូឆលំល្មមនឹងដងស្មើធីតាសក់មុតរួញអង្ការដៃឲ្យស្រីអើយស្រីរូបឆោមឡយ៉ាងនេះបើបានមកបងមិនដឹងជាល្អយ៉ាងណាទេវៃឌីនគិតបណ្ដើចង់ហៀទឹកម៉ាត់បណ្ដើពេលនោះហេងមិនដឹងជានិយាយអីជាមួយសង្សារធ្វើឲ្យនាងដេញវាយហើយគេរត់ព្រួយតែមកស្រីឡាខំដេញតាមបានតែពីរបីជំហានស្រាប់តែដួលប្រុសបតជើងឌីនឃើញភ្លាមស្ទុះវឹងទៅគ្រាចាប់គ្រាតែចាប់កជើងនាងស្រែកអូយហឺឈឺណាស់អូយឈឺណាស់ គ្រាន់តែធ្ងរឈឺជើងក៏ចិនលក្ខណៈសិចដែរអស់តក់ម៉ងហើយនាងធ្វើមុខបែបឈឺចាប់ធ្វើឲ្យឌីននេះដុតអារម្មណ៍មកតិចទៅឌីនលើបនាងគ្រាឡើងដឹងថានាងដើរមិនរួចឌីនក៏ឲ្យនាងជីលើសក្នុងគេ គេអៀវចុះពីលើភ្នំវិញស្រីឡាក់ដូចគ្មានការខ្មាស់អៀនអីបន្តិចគ្រាន់តែគេអោនខ្នងមកភ្លាមចាប់អោបកគេឡើងភ្លាមឌីនអៀវនាងដាក់លើខ្នងផ្លែក្រូចនាងបុកខ្នងឌីនដឹបដឹបដោយនាងកថៃជើងហ្វងនោះធ្វើឲ្យឌីនមានអារម្មណ៍ថាស្រែម៉ាកាពករបស់នាងដូចជាងើបឡើងមិនមិនដឹង គេដល់ទៅមុខតាំងមិនមាត់អីមួយម៉ាត់តែអាអូនវាចង់ធ្លាក់ខោទៅហើយពេលមកដល់តូបស្រាប់តែឃើញហេងនិងសង្សារគេមកដល់មុនមិនដឹងតាំងពីកៅគេនាំគ្នាសើយតែដៃឌីនក៏ដាក់ស្រីលាក់ចោលឲ្យនាងដើរព្រួយធម្មតាដោយអត់មានឈឺអីផងឌីនធ្វើមុខងីងើហេងក៏និយាយតាំងសើយថាស្រីលាក់ក្រងបើបោកអាឌីនឲ្យអៀវចុះភ្នំពេលនោះស្រីលាក់សើចហឹកហឹកអេឌីនវិញហួសចិត្តនិយាយឡើងចាញ់ឆបែកញើសរហាមក្រោយមកពួកគេក៏ចាប់ផ្ដើមញ៉ាំអាហារជុំគ្នាយ៉ាងសប្បាយចិត្តរីឯឌីននិងស្រីឡាក់ក៏ចាប់ផ្ដើមស្និទ្ធស្នាលនឹងគ្នាចេញពីឧដុង្គពួកគេក៏ណាត់គ្នាទៅក្លឹបរាត្រីបន្តដោយទៅផ្ទះងូតទឹកដូរខោអាវជាមុនសិន2ម៉ោងក្រោយឌីននៅផ្ទះងូតទឹករៀបចំខ្លួនស្រេចចាំហេងមកយកភ្លាមនោះទូរស័ព្ទក៏រោឌីនលើកទូរស័ព្ទអាឡូហេងមកដល់ហើយហេអត់ទេឡានគ្នាបែកកង់អញជួយទៅយកឡាក់ហើយទៅចាំគ្នានៅក្លឹបមុខទៅចាំគ្នាទៅតាមក្រោយក៏ទៅណែលេខទូរស័ព្ទនាងឌីនកត់លេខទូរស័ព្ទស្រីឡាក់ហើយជួយទៅភ្លាមស្រីឡាក់លើកទូរស័ព្ទហើយប្រាប់ទីតាំងផ្ទះនាងស្ដាប់ចប់គេក៏ទានម៉ូតូវឹងទៅដល់ផ្ទះស្រីឡាក់ទុកទុកឌីនកោះទ្វារបន្ទប់មួយសន្ទុះស្រាប់តែគ្មានញាក់បើកទ្វារឌីនក៏បើកទ្វារចូលទ្វារនោះមិនចាក់កន្លឺទេចូលទៅដល់ក្នុងស្ងាត់ឲ្យជ្រាបដូចជាគ្មានមនុស្សនៅគេដើរចូលទៅក្នុងបន្តិចស្រាប់តែលើសំឡេងចាក់ទឹកឈូឈូគេងាកក្បាលមើលទៅប្រាអើយស្រីឡាក់កំពុងងូតទឹកហើយអាចបិទទ្វារបន្ទប់ទៀតគេក៏អោនចុះអង្គុយអែបទ្វារមើលស្រីឡាក់ងូតទឹកអូហូមើលចុះសាច់អីសំលេះរាងនាងឲ្យស្រលួនកំពេះគួតប៉ងមួលផ្លាវនឹងកជើងស្រលួនគួរឲ្យចង់ចាប់ដាក់មើលទៅមើលទៅដើមទ្រង់តូចមិនធំល្មមក្បាលឡើងក្រហមដោយចាំងនឹងភ្លើងពណ៌ពងមាន់ស្រទន់ដៃឆ្វេងនាងបាញ់ទឹកផ្កាឈូកពីលើក្បាលចុះមកក្រោមដៃស្ដាំនាងអង្អែលភ្លុំខ្លួនឯងចុះឡើងឡើងមួយសន្ទុះក៏លូកចុះទៅអង្អែលម្ដុំចន្លោះផ្លូវនាងបន្ទន់ខ្លួនចុះបន្តិចដើម្បីបើកផ្លូវសងខាងហើយដៃនាងនៅតែត្រដុសម្ដុំលាអាងអតិទេពរបស់នាងដោយខ្លួនជាប់ទៅដោយពពុះសាប៊ូតិចតិចអស់ពីអង្អែលនាងក៏លើកជើងមួយដាក់លើកៅអីតូចដែលនៅក្បែរនោះរួចដាក់ទឹកផ្កាឈូកឲ្យបានពីលើហើយលូកដៃទាំងពីរទៅអោនចុះទៅត្រដុសជើងដោយអែនត្រកៀកមកក្រោយឲ្យណៃឌីនមើលឃើញលាអាងអធិកំបាំងរបស់នាងពេលនោះឌីនញ័រអស់ទាំងខ្លួនអ្នករ៉ៃខឹងចង់ផ្ទុះមុខឡើងក្រហមចង់ស្ទើដង្ហើមទ្រាំលែងបានឌីនក៏ដើរចូលទៅចាប់ស្រីលាក់ពីក្រោយធ្វើឲ្យនាងភ័យស្រែកអាហើយងាកមកក្រោយមើលគ្រាន់តែនាងបែរមុខមកភ្លាមឌីនចាប់នាងបឺតមាត់ជីបជីបហើយបង្អស់មកកញ្ចឹងកធើបញុកញែងរួចអស់បន្តមកដល់ដើមទ្រូងមាត់គេកំពុងតែមមមនាងហើយដៃគេមួយជំហៀងអបនាងក្រវ៉ាត់ពីក្រោយទៅចាប់កហើយដៃមួយទៀតច្បាច់គូតនាងហើយត្រដុកម្ដុំក្រឡាក់គូតធ្វើឲ្យស្រីលាក់ស្រែក ហើសហឺច្រានគេផងក្តាប់ដៃវាយគេផង ទាំងគ្មានកម្លាំងនៅក្នុងខ្លួន មួយស្របកស្រីលាក់ក៏ទន់ខ្លួនលវេកឌីនក៏ផ្ដួលនាងឲ្យដេកទៅលើអៀតដែលមានទឹកផ្កាឈូកបានពីលើ ហើយគេក៏នៅតែបោដោះនាងជាប់ រហូតដៃគេក៏នៅតែឆ្លីចុះឡើងនៅចំណុចសំខាន់ដែរបន្ទាប់មកគេក៏ប្រើយុទ្ធសាស្ត្រផ្លាស់ប្ដូរដោយមុខគេចុះក្រោមហើយដៃគេឡើងលើវិញពេលនោះគឺមាត់គេទៅនៅម្ដុំល្អាងផ្កាឈូកហើយដៃគេឡើងមកប្របាច់ដោះនាងពេតពេតគេវាយអណ្ដាតចូលក្នុងរោងនាគទាំងមានទឹកផ្កាឈូកហូរពីលើមកធ្វើឲ្យគេមិនដឹងរសជាតិនៃទឹករំអិលរបស់នាង ស្រីឡាដូចគ្មានកម្លាំងនៅក្នុងខ្លួននឹងតបតទៅវិញសោះបានត្រឹមតែសងំស្ងៀតហើយធ្មូរហឹសហឺសអស់ពីភ្លុករសជាតិបន្ទុំក្រមុំហើយឌីនក៏ចាប់ផ្ដើមយុទ្ធនាការដោយលើកស្រីឡាឲ្យអង្គុយរួចស្រាតខរុញដំបងវេទមន្តចូលក្នុងមាត់ស្រីឡាភ្លុយស្រីឡាក្រវីក្បាលហើយប្រកែកចាំងសំលេងថើថើអត់ទេតើទឹមអឹមតែឌីមគេនៅតែរលមាត់នាងហើយយល់ចង្កេះដោយដៃគេចាប់ក្បាលស្រីឡាក់ជាប់គេរកមួយស្របកទៅគេចាប់ផ្ដើមដកអាវគេចាញ់ហើយផ្ដួលស្រីឡាក់ទៅនឹងអៀតម្ដងទៀតហើយគេចាប់នាងលើកជើងមួយសូកដំបងចូលរោងនាគផ្លាច់ផ្លាច់ស្រីឡាក់ស្រែកអឺសអឺសហឺសហឺហើយក្អកទៀតព្រោះឆ្លក់នឹងទឹកផ្កាឈូកដែលហូរពីលើមកឌីនចាប់បុកញាក់ញាក់មួយស្របកគេក៏ដូរក្បាច់ឲ្យស្រីឡាក់ឈរតោងអាងទឹកហើយគេសោយពីក្រោយគេដាក់ផ្លាប់ផ្លាប់ស្រីឡាក់យល់អភ័យខ្លួនទាំងលើទាំងក្រោមនាងហូរទឹកចេញមិនដឹងជាប៉ុន្មានដងអស់ពីសោយពីក្រោយឌីនគេមកអង្គុយលើកូនកៅអីពេលនេះដូចជាមិនចាំបាច់ប្រាប់ទេស្រីឡាក់ដើរមកអង្គុយពីលើហើយអុកញ៉ាញ់ញ៉ាញ់នាងអុកបណ្ដើនាងធ្ងោបណ្ដើចំណែកឌីនមិញបានគេអុកចឹងមិនព្រមអង្គុយឲ្យស្រួលទេសុកចិត្តចង្កោងខ្លងទៅបឺតរកទឹកដោះគោទៀតធ្វើឲ្យស្រីឡាក់ព្រឺសម្បូរស្រួនឥតឧបមាភ្លាមនោះឌីនក៏បង្ហើបគួតពីកៅអីសាប់មកទំហឹងគេទានដំបងយ៉ាក់ចេញហើយបាញ់ទឹកដាក់លើត្រគាកស្រីឡាក់បន្ទាប់មកពួកគេក៏ងូតទឹកផ្កាឈូកជាមួយគ្នា ចាប់ពីថ្ងៃនោះមកពួកគេក៏ក្លាយជាសង្សារនឹងគ្នា។